សូមស្វាគមន៍មកកាន់ហាងមី Flash You រថភ្លើងបុករថយន្តសង្គ្រោះបន្ទាន់បណ្ដាលឲ្យរងរបួសធ្ងន់មនុស្ស2នាក់រថភ្លើងបានបុកជាមួយនឹងរថយន្តសង្គ្រោះបន្ទាន់ពេញទំហឹងនៅចំណុចផ្លូវឆ្លងរំដួលជើងភ្នំស្ថិតនៅក្នុងភូមិមួយសង្កាត់មួយក្រុងប្រសេះនុខេត្តប្រសេះនុកាលពីព្រឹកថ្ងៃអង្គារនេះបណ្ដាលឲ្យមន្ត្រីអង្គភាពសង្គ្រោះបន្ទាន់711ចំនួន2នាក់បានរងរបួសធ្ងន់ធ្ងរអ្នកឃើញហេតុការណ៍បានឲ្យដឹងថានៅពេលរថយន្តសង្គ្រោះបន្ទាន់ចំនួន3គ្រឿងរបស់អង្គភាពសង្គ្រោះបន្ទាន់711ដឹកក្រុមកាងារបើកចុះពីចំណោតសម្ដៅឆ្លងផ្លូវរថភ្លើងឆ្ពោះទៅស្រុកស្ទឹងហៅដើម្បីធ្វើលំហាត់ជាមួយនឹងមន្ត្រីជំនាញជលផលតែពុំបានលឺរថភ្លើងស៊ីផ្លេស្រាប់តែត្រូវរថភ្លើងបុកផ្នែកខាងមុខរថយន្តពេញទំហឹងហើយខ្ទាតរថយន្តចូលទៅក្នុងផ្ទះប្រជាពលរដ្ឋតែសំណាងល្អពុំបានដាក់ឲ្យមានគ្រោះថ្នាក់ដល់ប្រជាពលរដ្ឋដែលនៅក្នុងផ្ទះនោះឡើយគេនៅពុំទាន់ដឹងអត្តសញ្ញាណជនរងគ្រោះទាំងពីរនាក់នោះនៅឡើយទេហើយសមត្ថកិច្ចចរាចរណ៍ក៏ពុំទាន់បានបង្ហាញពីមូលហេតុនៃគ្រោះថ្នាក់ចរាចរណ៍នេះនៅឡើយដែរព្រោះកំពុងតែប្រមូលព័ត៌មាននៅជុំវិញទីតាំងកើតហេតុនិងសាកសួរសាកសីអគ្គិភ័យឆេះភោជនីយដ្ឋានយីហោកន្លែងថ្មីសម្រាប់មនុស្ស2នាក់និងរបួសម្នាក់អគិភ័យឆេះភោជនីយដ្ឋានយីហោកន្លែងថ្មីបានសម្លាប់មនុស្ស2នាក់និងមនុស្សម្នាក់កំពុងតែសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យគ្រោះអគិភ័យនេះក៏បានកាត់ឡើងដោយក្រុមជាងផ្សារខ្វះការប្រុងប្រយ័ត្នគណៈកំពុងតែផ្សាដៃជួសជុលហាងបណ្ដាលឲ្យធ្លាក់កំទេចភ្លើងបង្កជាអគិភ័យយ៉ាងសន្ធោសន្ធៅបណ្ដាលឲ្យមានមនុស្សជាប់គាំងនៅខាងក្នុងរថចេញមិនរួញហេតុការណ៍នេះក៏បានកាត់ឡើងកាលពីវេលាម៉ោង 10:30 នាទីនៅថ្ងៃទី31ខែមករាឆ្នាំ2023នៅចំណុចភោជនីយដ្ឋានកន្លែងថ្មីផ្ទះលេខ88ផ្លូវ138កែងផ្លូវ233សង្កាត់ទឹកឡ3ខណ្ឌទួលគោករាជធានីភ្នំពេញដែលមានម្ចាស់ឈ្មោះហុកត្រីភេទប្រុសអាយុ31ឆ្នាំខណៈភ្លើងឆេះនោះមានជនរងគ្រោះ4នាក់កំពុងតែដេកលង់លក់ព្រោះពួកគាត់ជាបុគ្គលិកបម្រើការងារនៅពេលយប់ក៏កើតជាអណ្ដាតភ្លើងលីលំនឹងផ្សែងហុយខ្មៅខ្មាញ់ពេញនៅក្នុងហាងបណ្ដាលឲ្យបរិមម្នាក់ជាប់កែងនៅខាងក្នុងមិនដឹងខ្លួនរត់ឡើងជន់លើផ្លោះតាមដបផ្ទះខាងលើទើបរួចផុតពីសក្តិស្លាំអញ្ញាធររាជធានីភ្នំពេញបន្តចោះត្រួតពិនិត្យទីតាំងទទួលបញ្ចាំខុសច្បាប់នៅតំបន់ឃ្លាំងរំសេវអញ្ញាធររាជធានីភ្នំពេញសហការជាមួយនឹងអញ្ញាធរមូលដ្ឋានខណ្ឌទួលគង់បន្តចោះត្រួតពិនិត្យនិងឆែកឆេរទីតាំងមួយចំនួននៅតំបន់ឃ្លាំងរំសេវស្ថិតនៅសង្កាត់ទឹកឡកទី3ខណ្ឌទួលគង់រាជធានីភ្នំពេញដែលសង្ស័យពាក់ព័ន្ធទៅនឹងករណីទទួលបញ្ចាំខុសច្បាប់នៅក្នុងប្រតិបត្តិការនេះធ្វើឡើងនៅព្រឹកថ្ងៃទី31ខែមករានេះដឹកនាំដោយឯកឧត្តមឃ្លាំងហ៊ុនអភិបាលរងរាជធានីភ្នំពេញឯកឧត្តមបានបញ្ជាក់ថាប្រតិបត្តិការនេះនឹងបន្តធ្វើជាប់ជាប្រចាំដោយភ្លៀងរលឹមចំពោះទីតាំងទទួលបញ្ចាំណាដែលរកស៊ីមិនស្របច្បាប់គឺត្រូវអនុវត្តនីតិវិធីតាមផ្លូវច្បាប់ហើយនៅក្នុងប្រតិបត្តិការនេះសមត្ថកិច្ចអញ្ញាធិក៏នឹងបានយកម៉ូតូមួយចំនួនដែលយកទៅស្តុកនៅឃ្លាំង OCIC ជ្រៃចង្វាបតាមឯកឧត្តមបានឲ្យដឹងថាម៉ូតូដែលម្ចាស់រកឃើញអញ្ញាធិមិនទាន់ឲ្យវិញភ្លាមនោះទេគឺប្រកុលជូននគរបាលជំនាញដើម្បីធ្វើការស្រាវជ្រាវនិងស៊ើបអង្កេតសិនអគិភ័យឆែប្រៃរាដាដល់ចំការខូចខាតដាំស្វាយនិងតង្កែន50ដើមដោយសារតែពលរដ្ឋក្រីក្រម្នាក់ដុតប្រៃដើម្បីដកដំឡូងមីស្រាប់តែកើតជាអគិភ័យ
ឆារិតាដល់ចំការស្វាយរបស់ប្រជាពលរដ្ឋម្នាក់ស្ថិតនៅក្នុងភូមិអូឈើក្រំឃុំស្ទឹងកាច់ស្រុកសាលាក្រៅខេត្តប៉ៃលិនកាលពីថ្ងៃទី30ខែមករាម្សិលមិញបានឲ្យខូចខាត់ស្វាយអស់ចំនួន40ដើមនិងតង្កែ10ដើមអគ្គិភ័យនេះក៏បានកើតឡើងដោយសារតែប្រជាពលរដ្ឋក្រីក្រម្នាក់មានឈ្មោះថូលីតាភេទស្រីអាយុ27ឆ្នាំបានដុតព្រៃដើម្បីដកដំឡូងមីក៏កើតជាអគ្គិភ័យឆេះខ្លាំងឡើងហើយពន្លត់មិនឈ្នះក៏ឆេះរេដាដល់ចំការស្វាយរបស់ប្រជាពលរដ្ឋម្នាក់ដែលមានឈ្មោះយិនសុភាដារ៉ាភេទប្រុសអាយុ52ឆ្នាំជាអ្នកមើលការខុសត្រូវបណ្ដាលឲ្យខូចខាតអស់ចំនួន40ដើមនិងតង្ងែនចំនួន10ដើមសមត្ថកិច្ចបានប្រាប់ប្រាស់អស់ទឹកចំនួន1រថយន្តទៅភ្លើងរលត់ទៅវិញមិនឆេះរេដាទៅដល់ដំណាំផ្សេងទៀតដែលសារតែម្ចាស់ចំការមិនរករឿងអ្នកដុតភ្លើងនោះព្រោះគាត់មានជីវភាពក្រីក្រទើបសមត្ថកិច្ចក្រនតែណែនាំនិងឲ្យធ្វើកិច្ចសន្យាបញ្ឈប់ការដុតព្រៃផ្ដេសផ្ដាសលើក្រោយទៀតហើយក៏អនុញ្ញាតឲ្យត្រឡប់ទៅផ្ទះវិញសមត្ថកិច្ចខេត្តក្រចេះចាប់បានរថយន្តដឹកឈើខុសច្បាប់ជាង2ម៉ែត្រគីមរថយន្តសំយ៉ងមួយគ្រឿងដឹកជញ្ជូនឈើប្រភេទសក្រំគ្មានលិខិតអនុញ្ញាតចំនួន39ដុំស្មើនឹងជាង2ម៉ែត្រគីបត្រូវបានកងរាជអាវុធហត្ថស្រុកសម្បូរនិងមន្ត្រីជំនាញព្រៃឈើស្ទាក់ចាប់បាននៅភូមិយាវឃុំកំពង់ចាមស្រុកសម្បូរខេត្តក្រចេះកាលពីល្ងាចថ្ងៃទី30ខែមករាម្សិលមិញសមត្ថកិច្ចបានឲ្យដឹងថារថយន្តដឹកឈើខុសច្បាប់នេះជារបស់មេឈ្មួញមានឈ្មោះម៉ាំដែលតែងតែធ្វើសកម្មភាពកាប់អាឈើនៅក្នុងដែនជំរកសត្វព្រៃឡង់ហើយដឹកជញ្ជូនយ៉ាងសកម្មដែលប្រើប្រាស់មធ្យោបាយរថយន្តសំយងបង្កប់ជំនាញឈើពីលើដើម្បីបំភាន់ផ្នែកសមត្ថកិច្ចសមត្ថកិច្ចបានប្រគល់រថយន្តនិងឈើទាំងអស់ជូនមន្ត្រីជំនាញយកទៅរសាទុកនៅសង្កាត់រដ្ឋបាលព្រៃឈើវឌ្ឍនៈដើម្បីកសាងសំណុំរឿងចាត់ការបន្តទៅតាមនីតិវិធីអាញាធរខេត្តកណ្ដាលកំពុងតែសិក្សាស្វែងរកគំរូទូកដរដើម្បីឲ្យម្ចាស់អាជីវកម្មប្រើប្រាស់ជាទូកចម្លងអាញាធរខេត្តកណ្ដាលកំពុងតែសិក្សាស្វែងរកគំរូទូកដរដើម្បីឲ្យម្ចាស់អាជីវកម្មចម្លងទូកជ្រើសរើសប្រើប្រាស់សម្រាប់ជាទូកចម្លងដែលមានទំហំនិងខ្នាតសមស្របតាមលក្ខណៈបច្ចេកទេសត្រឹមត្រូវប្រធានមន្ត្រីសាធារណការខេត្តកណ្ដាលបានឲ្យដឹងថារដ្ឋបាលខេត្តនឹងរៀបចំកិច្ចការបន្តបណ្ដាលប៉ុន្តែมันអាចដោះស្រាយភ្លាមភ្លាមបាននោះទេគឺត្រូវសិក្សាស្រាវជ្រាវមួយរយៈសិនដែលអាចទទួលបានទាំងអស់គ្នាកាលពីពេលថ្មីថ្មីនេះរដ្ឋបាលខេត្តកណ្ដាលបានប្រកាសតម្រូវឲ្យម្ចាស់អាជីវកម្មកំពុងដកទូកចម្លងទាំងអស់ត្រូវតែបញ្ឈប់ការប្រើប្រាស់ទូកអោមត្រូវប្រើប្រាស់ទូកដែកដែលមានទំហំនិងខ្នាតសមស្របទៅតាមលក្ខណៈបច្ចេកទេសវិធានការរបស់អាជ្ញាធរខេត្តកណ្ដាលបានធ្វើឡើងបន្ទាប់ពីមានករណីលិចទូកដរដែលធ្វើឲ្យអ្នកដំណើរបានមានគ្រោះថ្នាក់ជាបន្តបន្ទាប់នៅទឹកដីខេត្តកណ្ដាលដែលធ្វើឲ្យមានមនុស្សស្លាប់និងរបួសយ៉ាងច្រើនសូមអគុណចំពោះការគាំទ្រហងមាស Flash You